ានទៅប្រកួតដណ្ដើមខ្សែក្រវ៉ាត់សិទ្ធិរៀននៅឯប្រទេសថៃខេត្តបូរីរាំបើប្រិតគាត់បាននិយាយថាតាមពិតទៅគាត់បាយជាមួយនឹងវាយុទ្ធភូមិហ្នឹងគឺក្នុងចិត្តគាត់ឈ្នះទៅហើយតែដោយសារតែខាងភៀកគីថៃហ្នឹងគឺគេមានអញ្ញាតារជួយសូវេច្រើនហើយមិនដឹងទៅយ៉ាងម៉េចខាងថៃក៏អត់បន្ទុកទៅវាយុទ្ធភូមិហ្នឹងទៅតែកីឡាករគាត់តែតែមានការជឿជាក់លើខ្លួនឯងថាបានឈ្នះខ្សែក្រវ៉ាត់ហើយតែសំខាន់ចៅក្រមដូចតែបានជំនាញនឹងចៅក្រមគឺជាអ្នកដល់បន្ទុកជួយកីឡាករទាំងពីរបើប្រិតក៏មិនមានការកើតទុកពោចិត្តអ្វីដែរព្រោះថាការពីប្រហែលពី2ឆ្នាំមុនបើប្រិតក៏ធ្លាប់ទៅដណ្ដើមខ្សែក្រវ៉ាត់បានលឿនដែរនេះទៅជាមួយនេះក្រុមខ្មៅនេះបាទកំពែងខ្មៅនេះបាទកំពែងខ្មៅទៅនឹងគាត់ថៃឆ្លប់2នាក់ដែរបាទក្នុងថ្ងៃចូលឆ្នាំនេះបាទមើលលោកអេវប្រថងគាត់បានជឿជាក់ថាប៉ោប្រិតនឹងមានឱកាសឡើងទៅដល់ខ្សែក្បាត់មិនមែនដេកព្រាត់យើងបាញ់និយាយពីកីឡាករបង្គោលខៀវវត្តឆារ៉ាដេតសរដានឆៃចំណន់យេនឌីណាឬក៏ប៉ោប្រិតល្បីការពីចំណន់បានខ្សែក្បាត់វត្តឆារ៉ាដេតព្រាត់ទៅលើឈ្មោះតែយេនឌីណានឹងព្រឺសវររងថ្ងៃមកទៅហើយតែមករយៈក្រោយនេះឈ្មោះរបស់ប៉ោប្រិតក៏រៀងធ្លាក់ចុះវត្តឆារ៉ាដេតក៏ប្រកួតសឹងតែរកការសម្ដាបាទចប់ការប្រកួតនៅស្រុកខ្មែរគាត់ទៅប្រកួតនៅស្រុកថៃបាទមាននៅក្នុងខេត្តសរិទ្ធបាទព្រោះថានៅសរិទ្ធនៅបរិរាំនៅរយអេតស៊ីសកេតអីហ្នឹងគឺក្បែរក្បែរគ្នាហ្នឹងឲ្យតែមានកម្មវិធីបន្តទៀតឯងតែតែរៀបចំកម្មវិធីបដាជាលក្ខណៈមិត្តភាពឬក៏ដំណើរខ្សែក្រវ៉ាត់ព្រោះថាណែនោះគឺគេចូលចិត្តបដាច្រើនដូចនឹងយើងដែរហ្នឹងវាច្រើនបាទផ្លែអាវុធវិញវត្តចរដេតគឺជាអ្នកបដាគុណថៃមួយរូបដែរគេហៅថាមិនទាន់លេចធ្លោឲ្យខ្លាំងទេតែគេចាត់ទុកថាជាកម្រិតល្អទេគឺគេហៅមកល្មមបាទគឺផ្លែចេះអស់តែមិនមានខ្វាច់សម្លាប់គណៈពេលដែលប៉ោរឹកគាត់មានខ្វាច់សម្លាប់គាត់ហើយតែសំខាន់លើការវត្តឬក៏វាយចូលទេហើយមកជើងឆ្វេងរបស់ប៉ោរឹកបាទស្បែកសស្អាតមែនទែនដូចតែខ្ញុំមកជម្រាបពីមុនចឹងថាប៉ោរឹកគឺជាអ្នកបណ្ដាលមួយដែលមិនចូលទឹកសាក់លើខ្លួនទេម៉ែប្រាប់ថាឲ្យសាក់ទេបាទវិញមួយរបស់ប៉ោប្រិតនិយាយតែខ្សងវិញបាទវត្តចរិនេះគឺជាអ្នកស្រុកអ្នកភូមិជាមួយនឹងប្រមូលតថៃបាទលោកតាវិនលោកតាវិនគាត់មានក្លឹបមួយគាត់ដែរឈ្មោះថាសរដានឆៃយ៉ាងមានវីហ្គោមានវត្តចរិនេះមានកីឡាករជាច្រើនដែលគាត់ប្រកបតែបច្ចុប្បន្ននេះគាត់មិនសូវបានប្រកបទេគាត់ចង់ទៅប្រមូលតគាត់លះឲ្យអូនថ្លៃរបស់គាត់លោកគ្រូទីតាំងនោះមួយទៀតបាក់ធាក់ដូចគឺប្រហែលជាតែបានប្រខាំងប៉ោប្រិតចង្អុលទៀតចំនួននោះគឺបើនិយាយពីការពីឆ្នាំមុនបាត់ឆារ៉ាដេតយេនទីណាប្រិតដល់ទៅមកឲ្យស្លាប់ទៅបាទចង់ស្លាប់ជ្រុងណាក៏បានដែរតែឥឡូវខុសគ្នាការពុនមានវិការវិវត្តបែបផែនផ្សេងគ្នាបាទយល់ពីដៃធ្វើឲ្យបង្កើតជាយន្តការខាងក្រោមដើម្បីកាត់ចង្វាក់របស់ប៉ោប្រិតប៉ោប្រិតជ្រលប្រយ័ត្នប្រយ័ត្នធំណាស់បាទព្រោះថាមើលមកមើលមកឃើញនៅក្នុងកាយវត្តទឹកទី1នេះត្រឡប់ទៅមិនដឹងខ្លួនដែរនិយាយតែគាត់ប្រៃឆ្វេងគាត់ឆ្វេងមួយទៀតតែមិនត្រូវទេការពីថ្ងៃចូលឆ្នាំហ្នឹងវត្តចរិនក៏ប្រកួតដែរបាទបានខ្សែក្បាត់មួយដែរតែប្រកួតជាមួយថៃគ្នាឯងទេអត់ខាត់ទៅបានខ្សែគាត់ហែនមិនទាន់បានដល់ថ្ងៃស្រួល4ទេនេះអ្នកខាងក្រោមពីយើងអ្នកមួយទៀតអបរិថាលោកលោកចូលអត់ឆ្វេងចូលមួយទៀតចូលធាក់ឆ្វេងរបស់មកវិរិទ្ធធាក់កាត់ជើងបានចូលឆ្វេងពីដៃគាត់ឆ្វេងមួយទៀតហើយហ៊ានចូលឲ្យជ្រុលប្រហែលដែរសម្រាប់កីឡាករវត្តខារ៉ាដេតនេះយឹមធាក់ដូចបាច់ប៉ោប្រិតទាំងកាប់បានអត់ទាន់មានអ្វីឲ្យយល់ជ្រុលដល់ជ្រុលជួយចិត្តគាត់ត្រូវខ្លាំងពីសម្រាប់អ្នកទស្សនាទេគឺអ្នកទី2ទី1មួយដែរហើយធាក់ធាក់ចូលចប់ទឹកទី1
ផលពេលដែលលោកអ្នកបាញ់ញើសូមញ៉ាំ sponsor បាញ់ញើធ្វើឲ្យអ្នកស្រែកទឹកដោយសារតែរាងកាយមិនត្រឹមតែបាត់បង់ជាតិទឹកតែប៉ុណ្ណោះទេតែបាត់បង់ជាតិរ៉ែផងដែរដូច្នេះញ៉ាំ sponsor កាត់បន្ថយការស្រែកទឹកនិងបំពេញជាតិរ៉ែដែលបាត់បង់បានឆាប់រហ័សការប្រកួតគឺឈានចូលដល់ទឹកទី2ហើយមកព្រឹកបង្គោលក្រហមបាត់ខារ៉ាទេបង្គោលខៀវនៅបោកប្រកចាំដាក់ចូលគីឲ្យចូលគីបាត់កាយឆ្វេងមួយនិយាយគ្រៀងនេះវាយកាយសងវិញរបស់វត្តចរណិតហើយថាទៀតកាយខ្វះបន្តិចវត្តចរណិតជាយើងចូលបោកប្រកបាត់ជង្គង់បាត់ជង្គង់ប្រងវាយតែជង្គង់ឆ្វេងទៀតក៏វាយបន្តដែរបាទបន្តការប្រកួតថាជាថ្មីស្ដាមមួយបោកប្រកយោស្វេងគាត់ម្នាក់មួយវិញបាត់ក្លោតិចអជាសាយទៅវិញមកផងដែរបន្តការប្រកួតទៀតបាត់ចរិតចូលគាត់ស្កាត់រៀងខ្លួនបាត់ទៅចូលតិចតិចសន្សំសន្សំជំនុលញុតគាត់ស្អាតមួយត្រូវដងរបស់បាត់ចរិតបាត់ចូលដាក់ជើងបាត់ចរិតគាត់គាត់កាយស្ដាប់មួយបាទព្រមតែរហើយមុខបាត់ចរិតតាមគាត់បោករត់ចូលតស្ដាំរៀងក្រៅប្រសិនជាងមុនតិចហើយចូលតស្កាត់តស្កាត់បោករត់ចូលចូលហក់តស្ដាំមួយវត្តចរណិតបាត់ហើយរៀងរអល់បន្តិចបាទតាមមានការស្រោចទឹកច្រើនបាទចូលសារិបបាត់អរ័យស្ដាំលើកនេះតខែមបាជើទៀតពីសំណាក់បោវិរិទ្ធតស្កាត់សោះវិញចាក់ជើងចប់រប៉ែទៅវិញអូនសារិតចាក់ខាងក្រោមហើយល្អណាស់បាទគាត់វិញសងបោកទៅចូលបាត់ខ្សែដំគ្រៀងគ្រៀងខ្លួនបាទហើយគេជិះជ្រែងចំហទុកអកាពុទ្ធាជាថ្មីលើយកគាត់ខាងក្រោមមួយទៀតបាទសងស្ដាំវិញពីស្ថាប័នខាងលើអូសហើយបោកខ្សែដំបាក់នឹងមុខរបស់វត្តចរណិតសាទៀតហើយអ្នកមួយកំបៃចូលគៀចូលសាទៀតចូលបោះរៃសាទុតស្កាន់រៃសាទុតខាងក្រោមបែកតែមួយទៀតបាទបីបាច់ផ្សេងផ្សេងគ្នាហើយសុភីនាទីចុងក្រោយទី2ហើយមើលមើលបោះរត់ត្រឡប់មកវិញលើយ៉ាងណាចាក់ជើងបាទបាត់ខ្សែដំមួយទៀតអូយបាឡងតាមដៃមិញបាត់នៅចោលចោលចោលឡើងបាត់ខាងក្រោមបាត់ខ្សែឆ្វេងបាត់ឆ្វេងមួយទៀតអូយលាន់រត់ទឹកពីកោលឺតាផ្លាច់ទៅតែកាភៀមលើថាទៀតចាក់ជើងបានចាក់ជើងបានធ្វើឲ្យបងកើតតាំងចំហគ្រាក់រៀងខ្លួនគ្រាក់បាទឈប់បាត់កាត់អីមកទៅគ្រាក់អីហ្នឹងអឺមិនអាចនេះទៅគ្រាក់វិញមកចាប់ទឹកទី2ជាចូលដល់ទឹកទី3សម្រាប់ការប្រកួតគូចុងក្រោយលក្ខណៈសន្សំពិន្ទុនៅតាមខ្សែក្រវ៉ាត់គូជុលរជ្ជកាលទី9លោកខោអោបរិទ្ធលោកយោវត្តលេនអត់ស្គាល់មួយចូលគ្រាបាទពីអ្នកនេះឲ្យតែគ្រាគឺធ្វើអ្វីគ្រាកើតការសម្អាតសម្រេចខ្លួនហើយជួបអោហើយជួបជ័យមួយទៀតលោកញាក្រសំរួលដល់ការពោតាជា3គាត់តាម1គាត់ឆ្វេងដល់វិញគាត់ទៅទៀតគាត់ចាប់ជើងបានបងតែស្ដាប់ទុកមកជាគូមួយទៀតរបស់បោវិរិទ្ធហើយចាប់ជើងបានដែររៀងជើងបាត់ជើងរបស់បាត់ទៅគាត់ទៅរៀងជើងលោកឆ្វេងតិចចាក់ក្រោមបាត់តិចទៅបាទគឺបាត់ចេញរបស់ហើយបាត់ថាទេត្រូវបោះរឿងចាប់ផ្នែកបាទតាមពីទឹកពីមកដែរវាយើងវាយជុំពាកមួយឲ្យកំបុតចិត្តហើយគុំមួយទៀតចោលជុំវិញបាទគាត់បាត់ចិត្តលោកអញ្ញាក្រៅជួយសម្រួលមកថាទៀតបាត់ថាទៅវិញបាត់ថាទេរហូតបោះរឿងចោលមួយចាក់ខាងក្រោមគាត់តាមសងវិញវាយស្ដាប់ម្ដាយចូលមុខគាត់ឆ្វេងតែមួយទៀតខុសអត់ផុតអាយគុំអបលំលំបាក់កាប់លើខ្លួនអកាសរបស់ជួយបាទ
อดมือเด็ดมือเด็ดปักไก่ช่วยไม่ท้อจักรกระปุกโกลปักเยือกไปกระปุกเอามันต่อกระปุกตะบุกเด็ดต่อต่อกระปุกต่อไปมือเด็ดมือตะบังทะเลเล่นเล่นท้ายวัดช่วยใครมาเปล่าเพื่อนวัดช่วยมือเด็ดเปล่าเพื่อนโจลโจลโจลหาต่อช่วยไปสนามมือเด็ดจิ้กกุ้งมือเด็ดวัดทะเลที่ยิ้มปลาจิ้กกุ้งมือเปล่าเพื่อนแต่งมือแต่งมือเด็ดมีเตาจังร้อยโลกแง่ระอึ้งแง่ระอึ้งสมบูรณ์สมบูรณ์จะตีมังกรใส่เวียนโดนไปสามตาไปชาร์จไปสามไปตัวตัวกันป่าจะคุ้มช่วยมุ้ยมันจัดสองจะคุ้มนำเป็นแก้มจะคุ้มตัวเลยตัวจะตัดชันเด็ดมีจะคุ้มอะไรไว้มันตัดจะแต่มาโอ้ยมันจะคุ้มอะไรไม่จะรอคอยรอโลกแง่ระสมบูรณ์เอเวอร์ลิสต์มาไปวินาทีจังกราวน้องนักลีไปดิวัดจับเยอะมันตดตดช่วยส่งอะไรแต่ตดไม่ได้จับที่ติดบอลโอ้ยจับโดยเนี้ยมาครั้งเอาเรื่องเรียนทางเนี้ยมาลงกันยากนะผมเรียนเอาเรื่องเลยไม่ได้แข่งตัวไรห้ามทายทายตัวไม่จับแต่บอลเตะทายแต่ปัดบอลเกือบตายออกมายำฟอนเซอร์ขัดมือการเล่นบอลบานอย่างข้ามผ่าการกดชิดโจดาตะกี้ปูไทยทองปอมเดินมาโกเซวัชรเดชออดทวิงก็สามพวกกระจังท้อยจับเชิงพัดต้องไรสามมวยคอยจังมีแม่ปัดปอมไรสามนี่สามยึดจับทางร้อมร้อมทวิงทวิงไก่เหมือนติ๊กไก่เหมือนติ๊กเลี้ยงของเล่นบันทุกบันทุกสกุลเหลืองโกลบอลរអើច្រើនមែនតើអ្នកសារាអ្នកចាក់ទឹកតាំងពីគូទី1មកគាត់ធ្វើទៅរៀនបាក់ទឹកមកខោបរអត់គាត់គាត់នេះបើហើយការរបស់អ្នកការក៏សំដួលឯតាចូលលោកលោកគាត់វិញចូលគុំកែងគាត់មួយរបស់អោបរិទ្ធទៀតទៀតបាទទៀតលើកបបាក់ទៅមួយខាងតែលើកបបាក់វិញឡើងហើយទៅមួយអុកកាច់អុកតាស្អាតស្អាតមែនតើបាទឯណាអុកពេកចឹងក៏មិនទទួលបានការឲ្យទទួលចែកក្រុមដែរបបាក់លើកអោយបាទគាត់វិញបាត់ខាងតាមអស់តាមខាងក្រុមអ្នកជាយឹមសុង
រកទីមកវិញតែវាយបាល់និយាយប៉ាត់គុំប៉ាត់ប៉ាត់គុំមួយប៉ាត់ប៉ាត់ប៉ាត់គុំមួយប៉ាត់ប៉ាត់ហោះវាយកតែម្ដងតែឆ្លែមួយពេញតាមទ្រូងហើយតែតឆ្វេងតឆ្វេងប៉ាត់គុំរបស់វត្តចាំពេតអង្គមួយទៅមួយអង្គមកវិញតែខាងឯខាងវត្តចាំពេតអង្គរៀនមានទឹកមុនជាងដល់ការប្រកួតទៀតចាប់ជើងបាត់អូយតាមបំប៉ះការក្រោយដូនបាត់ដៃស្ដាំបែកអង្គគុំជាប់ហៀងខែមកវិញជុំមកបាត់ចាត់ពេកហៀងជាប់តែម្ដងបាត់បាត់ចាត់ពេកអង្គខ្លាំងរបស់គាត់នៅល្អគាត់ដល់រៀនទុនបន្តិចណាស់តែនៅមានកម្លាំងតោងគឺបាយជុំបានតោះតោះវិញនេះកាន់បន្ទគុំជាប់ចាប់ដៃជាប់មួយទៀតបាក់ដៃមួយបាក់ដៃគាត់បាក់លោតជុំនឹងទីណាចាប់យើងតោះវិញដៃស្ដាប់សោះដៃស្ដាប់ដូចគ្នាខ້ອຍផត់តោះវិញមួយទៀតចាប់ហើយនេះឲ្យជើងរកឡើងស្គុតស្គុតសម្រួលបាត់ជើងតិចពេលលះសងមួយនាទីទៀតនៅក្នុងទឹកទី5នេះហើយវិញប៉ុននេះណាប៉ុនប៉ោបទៀតហើយមួយទៀតប៉ោបទ្វេងបាត់ហើយលីជើងប៉ោបទៀតសុំវិញវិញទីយ៉ាងក្រោយទៀតបាទសុំអរគុណដល់គូជលបាទគូជលបង្កើតកម្មវិធីជាមួយពី6 6 12នៅដូរីនបាទកាត់ហើយការស្វែងទឹកនិងបំពេញសារទៀតដែរដាក់កន្លងបាទយ៉ាងឆាប់រហ័សទួលបែកមួយទៀតហើយបាទទិសកញ្ញាគាត់ដឹងថានេះអាចមានព្រៀបជាងណាពេញពេញប្រាំទឹកនេះព្រោះថាបើនិយាយពីកម្ពុជាមានជាតិរយពួរជឿនេះតាមការស្មានចាប់ទឹកទី5ព្រូក្រោយពីបញ្ចប់5ទឹកគឺរកការជិះចាញ់ដោយឯកឆានជ័យជំនះ3ពិន្ទុនៅក្នុងជុំទី1នេះបានទៅលើបង្គោល